có thay đã hết rồi anh ô đôi chút nắng bon bây đẹp nhiêu đa máu chỗ đa mà hang dướng dân chập đám là gì từ căn kế thả hello can I help you hello can I help youបបប្រែថាសួស្តីតើអ្នកអញ្ជើញត្រូវការអីនេះជាសំណួរមួយដែលយើងសួរភ្ញៀវនៅពេលភ្ញៀវដើរចូលមកឬក៏យើងឃើញភ្ញៀវដើរលិលលក់មើលកំពុងដាត់មើលអីអីចឹងណាយើងសួរថាតើអ្នកអញ្ជើញត្រូវការអីឬក៏ត្រូវការទិញអីបងអញ្ចឹង Hello can I help you តើប្រកបអាចសួរតាមរបៀបផ្សេងច្រើនប៉ុន្តែនេះជាសំណួរមួយដែលល្អហើយភ្ញៀវគេឆ្លើយគេប្រាប់យើងវិញថា I want to buy some riceI want to buy some rice. Okay, I want to buy some rice. ដែលមានន័យថាខ្ញុំចង់ទិញអង្ករឬក៏ខ្ញុំរកទិញអង្ករ. I want to buy some rice. ដល់ពេលអញ្ចឹងទៅយើងចាប់ដើមសួរគេថា What kind of rice do you want? What kind of rice do you want? តើអង្ករតើអ្នកចង់បានអង្ករអីតើអ្នកចង់បានអង្ករអីឬក៏អ្នកចង់បានអង្ករប្រភេទណាអញ្ចឹង What kind of rice do you want? តាំងគេឆ្លើយថា I want the Somali. I want the Somali. អានថា I want the Somali. អញ្ចឹងបកប្រែថាខ្ញុំចង់បានប្រភេទ Somali ឬក៏ខ្ញុំចង់បានអង្ករ Somaliបន្ទាប់មកគេចាប់ដើមសួរ how much does this one cost តើមួយនេះតម្លៃប៉ុន្មានគេឃើញយ៉ាងមួយណាដែលគេពេញចិត្តគេចាប់ដើមសួរថាតើមួយនេះតម្លៃប៉ុន្មាន how much does this one cost តើមួយនេះតម្លៃប៉ុន្មានទៅម្ចាស់ខ្លែងអ្នកលក់នឹងប្រាប់គេវិញថា it costs 3000 real it costs 3000 real អញ្ចឹងវាមានតម្លៃ3000 real អញ្ចឹងតើប៉ិតវិធីហៅនិយាយថា3000 real 3000 real ហ្នឹងមានតាមច្រើនតាមសំលេងប្រទេសនីមួយៗឬក៏របៀបនៃការនិយាយភាសាអង់គ្លេសមានច្រើនក្នុងនេះ3000 real ក៏បាន3000 real ក៏បានប៉ុន្តែចំណាំតាមមុខចុះស្រួល3000 real បើប្រែថា3000 it costs 3000 real វាមានតម្លៃ3000 real អញ្ចឹងយើងចង់សួរគេថា how many do you want តើលោកចង់បានចំនួនប៉ុន្មានតើលោកចង់បានចំនួនប៉ុន្មានឬក៏តើអ្នកចង់បានចំនួនប៉ុន្មាន how many do you want?ហើយអ្នកលក់អ្នកទិញគេប្រាប់ថា I want 10 sex បើប្រែថាខ្ញុំចង់បានចំនួន10បាវឬក៏10បេអ្នកខ្លះគេហៅបេអ្នកខ្លះគេហៅបាវអ្នកខ្លះហៅការុងអញ្ចឹងទៅអញ្ចឹង I want 10 sex បើប្រែថាខ្ញុំចង់បានចំនួន10បាវជុំចង់បាន5បាវថាម៉េច I want 5 sex អញ្ចឹងខ្ញុំចង់បានចំនួន5បាវជួបបសនសុថាគេចង់បានថែមទៀតអញ្ចឹងគេសួរថា How many more do you want បើប្រែថាតើលោកចង់បានចំនួនប៉ុន្មានទៀតឧទាហរណ៍ថាគេយកមួយចំនួនហើយប៉ុន្តែគេយកថែមទៀតគេចង់បានទៀតអញ្ចឹងណាយើងសួរបច្ចៈគេថាតើអ្នកចង់បានចំនួនប៉ុន្មានទៀតសួរថា How many more do you want ថែមទៅនឹងសំណួរមុនគឺថែមពាក្យ more មួយអូខេតើអ្នកចង់បានប៉ុន្មានទៀតតើលោកចង់បានប៉ុន្មានទៀតអញ្ចឹងគេឆ្លើយមកវិញ I want 10 sex more អញ្ចឹងបើប្រែថាអានថា I want 10 sex more sex មកបាវណា b ណាអញ្ចឹងបើប្រែថាខ្ញុំចង់បានចំនួន10បាវទៀតអូខេខ្ញុំចង់បានចំនួន10បាវទៀតអញ្ចឹង more ហ្នឹងគឺបើប្រែថាថែមបើប្រែថាទៀតឡើងហ្នឹង